តើអំពើហិង្សាតាក់ទងនឹង gender អាចកើតឡើងនៅកន្លែងណាខ្លះនៅសហគមន៍កន្លែងធ្វើការគ្រឹះស្ថានអប់រំគ្រឹះស្ថានបណ្ដុះបណ្ដាលអាចកើតឡើងគ្រប់ទីកន្លែងអេបសុវត្ថិភាពយើងអាចជួយបានតោះដំឡើងនិងប្រើប្រាស់អេបសុវត្ថិភាពយើងកម្មវិធីអេបសុវត្ថិភាពយើងឬ GBV Safe App ត្រូវបានបង្កើតឡើងដើម្បីគ្រប់គ្រងនិងការពារជនរងគ្រោះដោយអំពើហិង្សាទាក់ទងនឹង Gender ដំឡើងនិងប្រើប្រាស់អេបសុវត្ថិភាពយើងឬ GBV Safe App នៅលើទូរស័ព្ទដៃរបស់អ្នកដោយចូលទៅកាន់ Play Store ឬ App Store ដែលនៅលើទូរស័ព្ទដៃរបស់អ្នកវាយពាក្យសុវត្ថិភាពយើងសម្រាប់ Android ឬ GBV Safe App សម្រាប់ iOS នៅកន្លែង search ចុចពាក្យ install ចុចពាក្យបើកឬពាក្យ open អ្នកអាចជ្រើសរើសពាក្យបំពេញព័ត៌មាននិងបំពេញព័ត៌មានតាមការស្នើសុំចូលជាភ្ញៀវមិនតម្រូវឲ្យបំពេញព័ត៌មានទេរាល់ព័ត៌មាននឹងត្រូវបានរក្សាការសម្ងាត់មុខងារនីមួយៗនៅក្នុងអេបមានជំនួយបន្ទាន់ការចូលដឹងអំពីអំពើហិង្សាតាក់ទងនឹង gender ការទប់ស្កាត់អំពើហិង្សាតាក់ទងនឹង gender ជំនួយផ្លូវច្បាប់សេវាគាំទ្រគន្លឹះសម្រាប់ការថែទាំឆ្លើយតបដោយស្វ័យប្រវត្តិតាមរយៈ Facebook អត្ថប្រយោជន៍នៃ App គ្រប់គ្រងនឹងការពារជនរងគ្រោះដោយអំពើហិង្សាតាក់ទងនឹង Gender ឆ្លើយតបបញ្ហានិងតម្រូវការរបស់ជនរងគ្រោះប្រកបដោយប្រសិទ្ធភាពនិងទាន់ពេលវេលាផ្ដល់ឲ្យអ្នកប្រើប្រាស់នៅចំណែកអំពីជំនួយបន្ទាន់អំពើហិង្សាតាក់ទងនឹង Gender ការពារផ្នែកច្បាប់សេវាគ្រប់គ្រងគន្លឹះសម្រាប់ការថែទាំខ្លួនការទប់ស្កាត់អំពើហិង្សាតាក់ទងនឹង gender លេខទូរស័ព្ទផែនទីទីតាំងនិងដំណោះភ្ជាប់ទៅកន្លែងផ្ដល់សេវាលោកអ្នកអាចទាញយកកម្មវិធីសុវត្ថិភាពយើងឬ GBV Safe App ដោយឥតគិតថ្លៃឥឡូវនេះរាល់ព័ត៌មាននិងចម្ងល់ផ្សេងៗតាក់ទងការប្រើប្រាស់ App សូមទំនាក់ទំនងមកកាន់012 91 10 10ឬ1280អេបសុវត្ថិភាពយើងឬ GBV Safe App មានសេវាជំនួយបន្ទាន់បណ្ដុំព័ត៌មាននិងជំនួយសម្រាប់អ្នកកម្មវិធីនេះរៀបចំដោយក្រសួងកិច្ចការនារីគាំទ្រពីមូលនិធិ Wesley Foundation តាមរយៈ UNFPA សហការផលិតដោយអង្គការបណ្ដាញទូរស័ព្ទជំនួយកុមារកម្ពុជា